ឆាក់តោអូសុងអានអបតនបានកោប្រាំងតោរុងសវកេធុញតេតវរេគ្រីងដែរពូបតាកតោស្កាមរមងកោលបៃកងស៊ីប្រានអាចារ្យក្លែងពូមេស្កាមរោកោហកុំសបលោះតាគ្រីងដែរតោហាំកោធ្វើរាំងសាំងលុនតងរ៉ាកងស៊ីប្រានសាវយណៃកោប៉ាំប្រះហពុញក្លែងសោតោលមីពូមេក្លាំងក្លៀងណតោក្លងណុកគមីនដែរម្នេមទីសាក់លួយកោទីម៉ូសលគ្រូសលមេតោះណៃពូវិញណុកពូមីលូនសវកវិមណានតោកោតោអាចារ្យធុញតាក្លែងរ៉ាណៃតោកងស៊ីប្រានអាចារ្យធុញតាក់មកតោណោកោក្លាទេតោះណៃកុំតបជិះនេះញីនឹងគួនតោថុញតាក់លូរ៉ាឆាកែប្រកគីតោសតំបាតោក្លែងតៃកោតបកងស៊ីវណានតោបតាក្លែងលូមងៃនោសាំកោលបោះណូកោឈីកាលូសាំកបាំងជាតោបតាក្លូកោរ៉ាហណៃលងៃតោកុំកែអកុំតបជិះនេះញីនឹងគួនតោតែប្លៃលូតោរ៉ាអកុយលមួយកោពូបតាឆុយមកអក្រាតបជិះនេះញីនឹងគួនតោកោតបកងស៊ីវណានអាចារ្យថុញតាក់មកក្លងណូកមីនដែងកោឆាកតោតោមងរងញីមនីខងហាំកែពុកតោតាក់កោះកៅគ្រឿងដែរ KMBP ឧអងសាំញីថាមរ៉ាឡាម៉ាឌីវឌូភៃមូរ៉ូကျူသားနေတယ်အဲ့ဒါတွားရင်းနဲ့လဲရှစ်မှာတိုးတဲ့အိုက်ပွဲကြီးဖြစ်နေတယ်ဒီနေ့အကြီးလေးဖြစ်နေသေးတယ်ဟိုဒီနေ့တိုက်ပွဲကြီးရလို့တော့မဟုတ်ကြောက်ကြတိုက်ပွဲဟိုရေဆိုင်တိုက်ပွဲအနေကြီးအဲ့လိုမျိုးဟာဒီရောဖြစ်တယ်နောက်တစ်ခါသူတို့တပ်ခါကနေလက်နေကြီးဒီလာလာထူတာတွေရှိတယ်ကြီးရွာတွေကိုလာထူထူတာတွေရှိတယ်အခုဒီနေ့လဲဟိုសាយនកបឡនតបកងស៊ីមណានជាការស្គូតឡងគមីនដែរដែលតោថុញដាក់លោកកតោបុជួយប្រងមកតបតោតោប៉យមកសតបតោលោកណាក់មេកំតោគុំកាក់អប៉យហ្វេមៃតោលំប៉ាមកឆាឆាក់រ៉ាតោអរៃគ្រីងដែរកោតមេនុក្របមកកននេះពីរោតោស្វាក់រៀងមណានតោទេសាប់មួយហុកមួយកោរ៉ាលបៃកងស៊ីមណានអាចាំថុញដាក់លើសកសកមរោរ៉ាឆាកែកងស៊ីមណានកោតេកោខុញល្មើថុញដាក់លោតោអរៃគ្រីងដែរកោហេម៉ានណេមតោមរោណៃទេសាប់មួយក្លាញ់កលេតបឡៃលោតោរ៉ាមរោតោអរៃគ្រីងដែរកោក្រៅណតបណានសៃវីតោតមេនុពូអក្រាតបកំស៊ីវរានកអគុំតបជិះនេទេសាតកតញីទេសាបតៃបាកតប្រាតែគ្រិបតែប៉ៃលេបមងតតេកខុញលឺចៅឋានមកហេម៉ានណេមរ៉ា